អំឡុងការប្រកួតក្របខ័ណ្ឌ Serie A ក្នុងសប្តាហ៍ទី11ដែលវេរ៉ូណាបានយកឈ្នះ Brescia ដោយលទ្ធផល 2-1 មានរឿងរ៉ាវមួយបានកើតឡើងយ៉ាងនឹកស្មានមិនដល់រឿងរ៉ាវនោះគឺអតីតខ្សែប្រយុទ្ធរបស់ Manchester City ដែលបច្ចុប្បន្នកំពុងទៅលេងឲ្យក្លឹប Brescia កីឡាករ Mario Balotelli បានចាប់បាល់រួចទាត់សម្ដៅទៅលើអ្នកគ្រប់គ្រងរបស់ក្រុមម្ចាស់ផ្ទះ Hellas Verona នៅនាទីទី54ក្នុងការប្រកួតបន្ទាប់ពីអ្នកគ្រប់គ្រងទាំងអស់នោះបានស្រែកជេរមកលើខ្សែប្រយុទ្ធជម្រើសជាតិអ៊ីតាលីរូបនេះក្នុងន័យរើសអើងពណ៌សម្បុរក្រោយការមានរឿងរ៉ាវនោះហើយខ្សែប្រយុទ្ធស្បែកខ្មៅរូបនេះបានព្យាយាមដើរចេញពីទីលានប៉ុន្តែដោយមានការសម្របសម្រួលពីមិត្តរួមក្រុមក៏ដូចជាក្រុមការងារគ្រូបង្វឹករូបគេក៏សម្រេចចិត្តបន្តលេងទៀតយ៉ាងណាមិញនៅនាទីទី85បាឡាតូលីក៏បានរកគ្រាប់បាល់មួយគ្រាប់តាមពីក្រោយការនាំមុខរបស់ម្ចាស់ផ្ទះ 2-0 ជាលទ្ធផលបញ្ចប់ការប្រកួតវេរ៉ូណាបានយកឈ្នះ Brescia ដោយលទ្ធផល 2-1 គួរឲ្យដឹងដែរថាបាឡាតូលីកើតនៅក្នុងទីក្រុងប៉ាឡាម៉ូប្រទេសអ៊ីតាលីប៉ុន្តែដោយសារតែឪពុកម្ដាយរបស់គេជាជនភៀសខ្លួនមកពីទ្វីបអាហ្វ្រិកដូច្នេះហើយទើបបានជាគេមានស្បែកខ្មៅ